ជំរាបសួរថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើខទំពាំងសាច់ទាម្ហូបនេះមានរសជាតិឆ្ងាញ់ព្រមទាំងងាយស្រួលធ្វើប្រសិនបើបងប្អូនមិនធ្លាប់បានធ្វើពិសាសូមសាកល្បងធ្វើម្ដងម្ហូបមួយមុខនេះគឺខ្ញុំបានធ្វើតាមសៀវភៅញ៉ាំដែលជាសៀវភៅរូបមន្តម្ហូបខ្មែរប្រសិនបើបងប្អូនចង់ទទួលបានព័ត៌មានថែមទៀតអំពីសៀវភៅនេះសូមចុចនៅលើ link ខាងលើឬក៏ខាងក្រោមវីដេអូនេះដូច្នេះឥឡូវនេះសូមតាមដានអំពីវិធីធ្វើទាំងអស់គ្នាដំបូងបង្អស់យើងត្រូវចាក់ទឹកត្រាំផ្សិតក្រៀមនិងផ្សិតត្រចៀកកណ្ដុរឲ្យបានទន់ជាមុនសិនហើយផ្សិតក្រៀមយើងត្រូវលាងទឹកឲ្យស្អាតមុននឹងយកទៅត្រាំបន្ទាប់មកយើងត្រូវហាន់ទំពាំងជាកង់ប្រវែងប្រហែល2ថ្នាំងដៃហើយនេះគឺជាទំពាំងកំប៉ុងប្រសិនបើបងប្អូនចង់ប្រើទំពាំងស្រស់ក៏បានដែរបន្ទាប់មកទៀតយើងត្រូវហាន់ខ្ញីមួយដុំធំជាចំណិតស្ដើងហើយចិញ្ច្រាំខ្ទឹមសចំនួន3កំពឹសនិងខ្ទឹមក្រហមឲ្យបានតូចល្អិតៗផងដែរបន្ទាប់មកទៀតយើងត្រូវយកសាច់ទាទៅចៀនឲ្យរាងក្រៀមបន្តិចសិនហើយថ្ងៃនេះខ្ញុំប្រើសាច់ទាចំនួន1គីឡូពេលដែលយើងចៀនយើងមិនចាំបាច់ដាក់ប្រេងនោះទេពីព្រោះស្បែកទាវាមានខ្លាញ់ច្រើនរួចហើយពេលចៀនយើងត្រូវដាក់ផ្នែកស្បែកចុះទៅខាងក្រោមរួចចៀនវាឲ្យឡើងក្រៀមល្អសិនសឹមលើកចុះទុកមួយឡែកបន្ទាប់មកទៀតនៅក្នុងខ្ទះដដែលដែលយើងបានចៀនសាច់អំបាញ់មិញយើងត្រូវដាក់ខ្ទឹមសនិងខ្ទឹមក្រហមរួចបំពងវាឲ្យឈ្ងុយរួចហើយត្រូវដាក់ផ្កាច័ន្ទចូលបន្តិចបន្តួចហើយនឹងខ្ញីដែលយើងបានហាន់ទុករួចបំពងវាចូលគ្នារហូតទាល់តែវាឡើងពណ៌ក្រហមល្អរួចមកយើងត្រូវដួសវាទុកមួយឡែកសិនបន្ទាប់មកទៀតដើម្បីចាប់ផ្ដើមខយើងត្រូវដាក់ស្ករត្នោត1ស្លាបព្រាបាយរួចកូរវាឲ្យឡើងពណ៌ក្រហមជើងអង្ក្រងរួចហើយយើងត្រូវចាក់ទឹកត្រីចូលចំនួន3ស្លាបព្រាបាយហើយកូរវាបន្តទៀតរួចមកយើងត្រូវដាក់ទឹកប្រេងខ្យងចំនួន1ស្លាបព្រាបាយអំបិលកន្លះស្លាបព្រាកាហ្វេនិងម្រេចចំនួន1ស្លាបព្រាកាហ្វេផងដែរហើយកូរវាចូលគ្នាឲ្យសព្វរួចមកយើងត្រូវដាក់គ្រឿងខ្ទឹមសខ្ទឹមក្រហមដែលយើងបានបំពងអំបាញ់មិញចូលទាំងអស់ហើយឆាវាចូលគ្នាម្ដងទៀតបន្ទាប់មកទៀតយើងត្រូវដាក់ផ្សិតក្រៀមដែលយើងបានត្រាំទុកហើយឆាវាចូលគ្នាពី3ត្រឡប់រួចហើយសម្ដាក់ផ្សិតត្រចៀកកណ្ដុរចូលរួចឆាវាឲ្យរាងទន់បន្តិចបន្ទាប់មកសម្ដាក់សាច់ទាចូលរួចឆាវាចូលគ្នាឲ្យសព្វជាមួយនឹងគ្រឿងនៅពេលដែលយើងឆាសាច់និងគ្រឿងចូលគ្នាសព្វល្អហើយយើងត្រូវចាក់ទឹកដែលយើងបានត្រាំផ្សិតអំបាញ់មិញចូលទាំងអស់ហើយទឹកនេះមានចំណុះកន្លះលីត្ររួចហើយត្រូវរម្ងាស់រយៈពេល30ទៅ40នាទីតាមដែលទាផុយឬក៏មិនផុយនៅពេលដែលសាច់ទាផុយល្អហើយចុងក្រោយយើងត្រូវដាក់ទំពាំងចូលរួចរម្ងាស់រយៈពេល5នាទីទៀតគឺជាការស្រេចទំពាំងកំប៉ុងមិនសូវរឹងឬមានក្លិនហាងខ្លាំងដូចជាទំពាំងស្រស់នោះទេដូច្នេះយើងក៏មិនចាំបាច់រម្ងាស់វាយូរពេកដែរប៉ុន្តែបើយើងប្រើទំពាំងស្រស់វានឹងមានរសជាតិឆ្ងាញ់ជាងហើយប្រសិនបើបងប្អូនខដោយប្រើទំពាំងស្រស់សូមអានការណែនាំបន្ថែមអំពីរបៀបចម្អិនដែលខ្ញុំបានសរសេរនៅខាងលើឬក៏ខាងក្រោមវីដេអូនេះអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment នៅខាងក្រោមហើយសូមជួយចុច like និង subscribe YouTube channel និង Facebook page របស់ខ្ញុំផងហើយសូមជួយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា